នេះគឺជាវីដេអូផាន់7តពីវីដេអូមុនតាក់ទងជាមួយនឹងការរៀបចំភ្នំរបស់យើងដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺយើងដល់វគ្គដាក់ដើមបនសាយហើយសម្រាប់ការដើមបនសាយមួយគឺយើងបានធ្វើការដាក់ឡូវាដើម្បីមើលឲ្យគ្រប់ជ្រុងជ្រោយថាទីតាំងកន្លែងហ្នឹងវាដើមជាមួយកន្លែងហ្នឹងវាសមគ្នាអត់អញ្ចឹងបន្ទាប់ពីយើងដាក់ហើយគឺយើងត្រូវបង្វិលមើលឲ្យគ្រប់ជ្រុងដែរថាតែជ្រុងមួយណាដាក់ទៅវាមើលទៅវាសមជាមួយនឹងទីតាំងហ្នឹងអញ្ចឹងណាអញ្ចឹងបន្ទាប់ពីយើងធ្វើការឡូក៏ដូចជាការដាំហើយគឺយើងមានការបិទស្មៅបន្ថែមជាមួយនឹងភ្នំធំរបស់យើងដោយសារតែទីតាំងភ្នំធំរបស់យើងនេះគឺអត់ទាន់បានរួចរាល់ទេគឺយើងនៅប្រហើយក្នុងការបិទស្មៅដោយសារតែដីយើងធ្វើរួចរាល់ហើយប៉ុន្តែយើងនៅតែទីតាំងភ្នំទេអញ្ចឹងយើងចាប់ផ្ដើមប្រហើយនៅការងារចាស់ដែលយើងមិនទាន់បានបិទស្មៅក៏ដូចជាទីតាំងដែលយើងអត់ទាន់បានដាក់រុក្ខជាតិបនសាយអញ្ចឹងដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺយើងចាប់ផ្ដើមបញ្ចូលរុក្ខជាតិបនសាយទៅតាមទីតាំងក៏ដូចជាគោលដៅមួយដែលយើងត្រូវដាក់ហើយបន្តទៀតយើងក៏ត្រូវបន្ថែមជាមួយនឹងដុំថ្មក៏ដូចជាការដាំរុក្ខជាតិផ្សេងនៅតាមគល់ឈើដែរតែដោយបញ្ជាក់អញ្ចឹងដោយសារតែ concept របស់យើងគឺយើងអត់ត្រូវការភាពរញ៉េរញ៉ៃច្រើនទេគឺយើងលក្ខណៈដូចថាយើងត្រូវការបែបលាតក៏ដូចជាបែបមើលទៅវាអត់មានការសម្ាញ់ច្រើនណានេះហៅថាបែប clean ចាស់យើងបែបថាស្អាតបែបមើលទៅវាស្រឡះអញ្ចឹងណានេះជា concept ដែលម្ចាស់គាត់ផាប់គាត់ចង់បានអញ្ចឹងយើងរៀបទៅតាមអ្វីដែលគាត់ចង់បានក៏ដូចយើងមើលទៅក៏វាប្លែកបែបរសជាតិមួយបែបដែរប៉ុន្តែដូចបញ្ជាក់អញ្ចឹងនៅក្នុងវីដេអូនេះគឺអត់ទាន់បញ្ចប់ការងារ 100% ទេអាចនិយាយថាបាន 80% គឺយើងនៅបន្ថែមដុំថ្មនៅតាមគល់បនសាយផ្សេងទៀតដែលយើងនៅវីដេអូក្រោយទៀតដែលយើងត្រូវបំពាក់បន្ថែមជាមួយនឹងដុំថ្មវីដេអូនេះគឺគ្រាន់តែចង់បង្ហាញជាមួយនឹងការដាក់រុក្ខជាតិបនសាយក៏ដូចជាការបន្ថែមនៅស្មៅក៏ដូចជាតម្រងខ្លះដែលយើងបានរៀបចំហើយណាដោយសារបើសិនជាយើងធ្វើតាក់ទងជាមួយនឹងការដាក់ថ្មទីវាវែងអញ្ចឹងហើយយើងក៏ធ្វើបែបវីដេអូខ្លីៗកណាត់អញ្ចឹងទៅអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលបានជាមួយនឹងភ្នំយើងគឺលេចឡើងនៅរូបរាងក៏ដូចជាសោភ័ណភាពមកបដាហើយប៉ុន្តែមិនទាន់បាន 100% ទេអញ្ចឹងយើងកុំភ្លេចរងចាំទស្សនានៅវីដេអូក្រោយទៀតនៅប្រហើយនៅបញ្ចប់ក្រាមមេបញ្ចប់ណាព្រោះយើងមានតាំងពីចំណុចចាប់ផ្ដើមរហូតដល់បញ្ចប់តែម្ដងសម្រាប់ការធ្វើវីដេអូនេះជាធម្មតាខ្ញុំតែងតែធ្វើវីដេអូនេះតាក់ទងជាមួយនឹងសកម្មភាពរបស់ក្រុមការងារនេះដើម្បីຕົកជាអនុស្សាវរីយ៍ដើម្បីមើលថាតើយើងបានធ្វើការងារអីខ្លះក្នុងឆ្នាំនេះអញ្ចឹងណាហើយណាមួយទៀតក៏យើងចង់បង្ហាញនៅម៉ូដខ្លះសម្រាប់អតិថិជនដែលគាត់ចង់រៀបចំហាងឬមួយក៏ចង់ដេកូអីផ្សេងអាចតាក់ទងឬមួយក៏មើលគំរូបានអរគុណ